បង្វឹកក្រុមជម្រើសជាតិកម្ពុជាបញ្ជាក់ច្បាស់ថាជួបនេះក្រុមនឹងបន្តឆន្ទៈលេងប្រយុទ្ធដដែលទោះជាក្រុមប៉ះនឹងក្រុមខ្លាំងណាក៏ដោយពួកយើងនឹងលេងតាមរបៀបរបស់ពួកយើងក្លាហានហ៊ានលេងនឹងឆន្ទៈប្រយុទ្ធជានិច្ចនេះជាសម្ដីរបស់លោក Felix Damas ដែលជាគ្រូបង្វឹកកម្ពុជាមុនប៉ះនឹងក្រុមហុងកុងល្ងាចម៉ោង 6:30 នាទីនេះវគ្គជម្រុះ World Cup ឆ្នាំ2022ក្រុមកម្ពុជាមួយរយៈចុងក្រោយនេះមិនមានប្រវត្តិយកឈ្នះលើក្រុមហុងកុងបាននោះទេប៉ុន្តែក៏មានឱកាសសុទ្ធចូលក្រុមពោពេញដោយកីឡាករកូនកាត់នេះដែរបើធៀប FIFA Ranking គឺហុងកុងមានចំណាត់ថ្នាក់ល្អជាងកម្ពុជាប៉ុន្តែចំណាត់ថ្នាក់នេះក៏មិនបានធ្វើឲ្យក្រុមកម្ពុជាខ្លាចមិនហ៊ានលេងប្រយុទ្ធនោះឡើយទុយទៅវិញលោក Felix ដែលជាគ្រូបង្វឹកនោះបានប្រាប់ទៅកូនក្រុមឲ្យបន្តលេងមិនខ្លាចហើយប្រយុទ្ធទៅលើក្រុមភ្ញៀវនេះដូចដែរគ្រូបង្វឹកសញ្ជាតិអាសង់ទីនបានបញ្ជាក់បន្ថែមទៀតថាហុងកុងជាក្រុមដែលមានកាយសម្បត្តិធំជាងក្រុមកម្ពុជាប៉ុន្តែចំណុចសំខាន់ក្រុមកម្ពុជានឹងព្យាយាមរក្សាការលេងបាល់តាមក្បួនរបស់ខ្លួនដូចដែរក្រុមកម្ពុជានឹងបន្តឆន្ទៈក្នុងការប្រយុទ្ធជានិច្ចបើទោះបីជាប៉ះក្រុមណាក៏ដោយសូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងប្រសិនបើមានកំហុសខុសឆ្គងក្នុងការអានអត្ថបទមួយនេះនៅត្រង់ចំណុចណានោះក៏សូមមេត្តាអធិស្ឋានផងដែរសូមបងប្អូនចុចនៅលើពាក្យ Subscribe ក៏ដូចជាដាក់រូបកណ្ដឹងផងដែរដើម្បីទទួលបាននៅវីដេអូអត្ថបទព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel យើងខ្ញុំសូមអរគុណជួបគ្នានៅវីដេអូក្រោយ។